one. សូមគោរពនឹងជំរាបសួរដល់បងប្អូនបងប្អូនបាទតកូបាទអន្តរជាតិមិត្តភាពកម្ពុជាថៃបាទមកគោក្រហមបាទអូជីរិតបាទរីឯបង្គោលខៀវបាទយោធភេទបាទតតាមជើងបាទបាទតរិស័យពីបង្គោលខៀវថៃយោធភេទបាទតន្ត្រីអីបាទចលោតែអត់ត្រូវពីអ៊ីជ្រឹកបាទបាញ់ជើងបាទមកពេកមកតាមពីអ៊ីជ្រឹកតែអត់ត្រូវទេបាទប្រមឹកអូជារិទ្ធបន្តការចោចង្គង់ពីយកផែកែងពីអូជារិទ្ធអាយ៉ាចែងហើយបាទប្រមិត្តតាមស្នាមបែកអត់ទេបាទប្រមិត្តRound 2បាទទឹកទី2ហ្នឹងបងប្អូនបាទមកគោខៀវបាទយកថេតហើយមកគោក្រហមបាទអ៊ូជីរិតបាទទឹកនឹងវាយហើយបាទប្រមុខបាទគាត់ជើងទីអ៊ុជរិតគាត់ឆ្វេងតងទីយុទ្ធភេទគាត់តាមតងលោកឆ្វេងម្ដាយទីអ៊ុជរិតបាទឆ្លោចឆ្លោអត់ធ្វើអីទេចង្គង់ទីឆ្វេងបាទទីកូខៀវបាទចង្គង់តងទីអ៊ុជរិតគាត់កែងមួយតែអត់ត្រូវបាទគាត់ដាំជើងអីយ៉ាគាត់វិញតងជួយជ្រិតបាទម៉ាត់ម្ដាយអីយ៉ាចូលគៀកចង្គង់ពីពុកបាទចង្គង់ទៅមកអរិយាចូលអោបចង្គង់ពីអ៊ុជរិតបានលោកអញ្ញាកណ្ដាលមកបើបាទអ៊ុជរិតបន្តកើតដល់ចូលអីយ៉ាយ៉ាងណាចាអត់តាមជើងគាត់តាមកងអីយកកែងពីអ៊ុជរិត
បាទអូជ្រឿនបន្ទោកាដល់ចោអីយយវត្តវិញមិនអីចង្គង់ពីមកគ្រូបាក់តាមមិនអីជ្រឿនចង្គង់ពីបាទចង្គង់ទៅមកបាទចង្គង់ពីយត់ផេតអើយយយតែអត់ថ្មីទេបាទប្រមិត្តទីក្រិតបន្តការាឈោបាទធាក់ទុកមួយបាទលោកកញ្ញាកដាថាឲ្យបុកគាត់ឆ្វេងម្ដងទីក្រិតគាត់ឆ្វេងម្ជើងទៀតអីកាច់ច្លោចង្គង់អូយទី3រំ3អរឡៃចូលដល់ទឹកទី3ហើយឃើញថាមិនតន់ជួចចិត្តគ្រប់គ្រាន់ទេបន្តែធ្វើការតស៊ូមកអស់ហើយចិត្តដើម្បីបង្កើនភាពជួចចិត្តទៅនេះទៀតខាងកម្មវិធីប្រម៉ូទ័រវិញក្មេងភ្លើងខ្លាំងលោកកៅចវ័តបានផ្ដល់ប្រាក់ឧបត្ថម្ភ10,000រៀលដល់កីឡាករគុនខ្មែរសូមបន្តការប្រកួតឲ្យជួចចិត្តបងប្អូនកែបត់ពីពូជរិតអូយអាគ្រីកកោលោកអញ្ញាកណាំបើអូជិរិតបន្តការដាក់ចោលតបជើងពីគាត់ភេទអីយ៉ាហើយយចាប់ជើងអូជិរិតលួបាត់ហើយអូសូលោកអញ្ញាកដាហាមមកប្រុសបន្តការប្រកួតបាទបន្តការប្រកួតមាត់ម្ដាយតើអត់ត្រូវប្រហមអូជារត់ដែរមកគូគេបាទយកភេទថៃបាទប្រភេទគីឡូបាទ57ដល់ទីកកកាគីកកចំគងទីថៃបាទយកអញ្ញាកណ្ដាលបាទI'm sorry.
ាទឹកទី5បាទទឹកចុងក្រោយបាទមកគោរមអ៊ុយជីរិតហើយមកគោគឺបាទយត់ភេទមកពីប្រទេសថៃបាទបើចៅក្រុមទាំងប្រមរុខសម្រាប់ផ្ដល់បន្ទូលចៅឆ្នះដោយសម្លេងមិនឯកឆាន3-2វ៉ាវ 3-2 លើឆ្នះវាឆ្នះបានទៅលើកីឡាករបង្កឃីលជាប្រេបៃកំប្រានៅស្នាដើមមិនទាន់បានទេសម្រាប់ជារិតបាទតែនឹងមាន